Amen. បាទសូមជួយមានពន្លឺឡើងបាទអរគុណច្រើនតែនេះដូចមិនកាពីខ្ញុំទេណាណាគេលួចដូរកាពីខ្ញុំហ่ะបោះខ្ញុំមានណូតក្នុងហ្នឹងឥឡូវយកណូតខ្ញុំខ្ញុំមើលណូតក្នុងនេះហ្មងអូខេសូមស្វាគមន៍ត្រឡប់មកកាន់ព្រឹកនេះហើយគឺជាព្រឹកមួយដ៏ល្អគឺជាព្រឹកមួយដ៏ពិសេសយើងជឿជាក់ថាអ្វីដែលព្រះជាម្ចាស់នឹងមានព្រះបន្ទូលមកព្រឹកនេះគឺជាអ្វីមួយដែលយើងបានត្រៀមខ្លួនចូលរួចជាស្រេចក្នុងការស្គាល់និងយល់ពីព្រះហឫទ័យរបស់ព្រះអង្គច្រើនថែមទៀតដូច្នេះខ្ញុំចង់នាំលោកអ្នកបងប្អូនទៅកាន់ព្រះបន្ទូលដែលជួយលោកអ្នកបងប្អូនស្គាល់អំពីគុណតម្លៃនៃការក្លាយជាគ្រីស្ទបរិស័ទរបស់លោកអ្នកបងប្អូនទាំងអស់គ្នាដើម្បីលោកអ្នកបងប្អូនអាចឈានទៅកាន់ជំហានមួយទៀតនៃសេចក្តីជំនឿរបស់លោកអ្នកបងប្អូនទាំងអស់គ្នាហើយខ្ញុំជឿជាក់ថាព្រះបន្ទូលនៅព្រឹកនេះនឹងបើកសម្ដែងឲ្យលោកអ្នកបងប្អូនបានឃើញពីព្រះអង្គមានលក្ខណៈយ៉ាងដូចម្ដេចនិងព្រះហឫទ័យរបស់ព្រះអង្គសម្រាប់យើងមានលក្ខណៈដូចម្ដេចអញ្ចឹងកាលពីសប្ដាហ៍មុនយើងបានរៀនច្រើនអំពីជីវិតរបស់ជនជាតិអ៊ីស្រាអែលដែលឆ្លងកាត់ដំណាក់កាលនៅក្នុងប្រទេសអេហ្ស៊ីបអញ្ចឹងយើងបានឃើញការបើកសម្ដែងខ្ញុំមកចូលរួមវេនទី2លោកគ្រូសាមរីក៏បានអធិប្បាយអំពីព្រះចំនួន10របស់ជនជាតិអេហ្ស៊ីបប្រហែលនេះបានឃើញមេរៀនហ្នឹងមានទេបាទបើអត់មានទេសូមមើលនៅក្នុង YouTube របស់យើងដែលមានមេរៀនរបស់លោកគ្រូសាមរីកាលពីសប្ដាហ៍មុនហើយវាល្អនឹងជួយយើងប៉ុន្តែព្រឹកនេះខ្ញុំនាំនៅព្រះរាជសារមួយទៀតដែលនិយាយអំពីលក្ខណៈរបស់ព្រះជាម្ចាស់សូមបានអធិដ្ឋានជាមួយខ្ញុំព្រះអង្គសូមឲ្យព្រះហឫទ័យរបស់ព្រះអង្គបានសម្រេចនៅក្នុងជីវិតរបស់យើងខ្ញុំហើយសូមឲ្យព្រះបន្ទូលនៅព្រឹកនេះជួយយើងខ្ញុំបានស្គាល់ថាព្រះអង្គជាអ្នកណាព្រះអង្គមានលក្ខណៈយ៉ាងដូចម្ដេចទុំគុំអធិដ្ឋានសូមឲ្យព្រះបន្ទូលនេះបានដាំជាប់នៅក្នុងដួងចិត្តរបស់យើងខ្ញុំហើយនាំយើងខ្ញុំឲ្យស្គាល់ព្រះហឫទ័យនៃសេចក្តីស្រឡាញ់របស់ព្រះអង្គច្រើនថែមទៀតដោយនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនមេរៀនរបស់ខ្ញុំនៅថ្ងៃនេះចំណងជើងរៀងផ្លែកបន្តិចដែលមានចំណងជើងថាគ្មានព្រះណាផ្សេងគ្មានព្រះណាផ្សេងអញ្ចឹងយើងបន្តជាសេរីជាខ្សែបាទមេរៀនជាបន្តភាគរបស់យើងប៉ុន្តែមុននឹងចូលដល់នឹងខ្ញុំចង់អាននៅក្នុងនិខមណាំងចំពុះទី19សិនបាទនៅក្នុងនេះខទី16តទៅនៅថ្ងៃទី3បាទនេះខមណាំងចំពុះ19ខ16តទៅនៅថ្ងៃទី3ព្រឹកព្រលឹមស្រាងស្រាងនេះជនជាតិអ៊ីស្រាអែលគេធ្វើដំណើរពីតាមផ្លូវរហូតមកដល់ជើងភ្នំមួយគេបានបោះតង់នៅមុខជើងភ្នំនោះហើយពេលនោះព្រះជាម្ចាស់បានមានព្រះបន្ទូលទៅកាន់លោកម៉ូសេហើយអញ្ចឹងនេះគឺជាអ្វីដែលព្រះជាម្ចាស់បានបង្គាប់មកលោកម៉ូសេនៅថ្ងៃទី3ម្ដងទៀតនៅថ្ងៃទី3ពេលព្រឹកព្រលឹមស្រាងស្រាងមានផ្គរលាន់មានផ្លេកបន្ទោនឹងពពកយ៉ាងក្រាស់នៅលើភ្នំហើយមានសំឡេងត្រែលាន់ឮឡើងយ៉ាងរំពងទៀតផងប្រជាជនទាំងអស់នៅក្នុងជំរំភ័យញ័ររន្ធត់យ៉ាងខ្លាំងបាទនេះបើសិនជាយើងបានសាក់ស្រមៃទៅកាន់រូបភាពនេះដូចជានៅក្នុងកុនវាគឺជាទិដ្ឋភាពមួយឬក៏គេហៅថាឈុតធំមកជាឈុតធំមួយរបស់ព្រះជាម្ចាស់សម្រាប់ជនជាតិអ៊ីស្រាអែលលោកម៉ូសេនាំប្រជាជនចេញពីជំរំទៅគាល់ព្រះជាម្ចាស់ពួកគេឈរនៅជើងភ្នំមានផ្សែងហុយពីពេញលើភ្នំស៊ីណាយត្បិតព្រះជាម្ចាស់ចុះមកលើភ្នំព្រះអង្គគង់នៅក្នុងភ្លើងនេះយើងឃើញថាមានផ្សែងមានភ្លើងវ៉ាវផ្សែងនោះហុយឡើងដូចជាផ្សែងចេញពីឡហើយភ្នំទាំងមូលក៏រញ្ជួយយ៉ាងខ្លាំងសំឡេងត្រែលាន់ឮកាន់តែខ្លាំងឡើងខ្លាំងឡើងពេលលោកម៉ូសេទូលព្រះជាម្ចាស់ព្រះអង្គឆ្លើយមកលោកដោយសំឡេងផ្គរលាន់
្រង់ឆ្លើយមកលោកដោយសំឡេងផ្គរលាន់ព្រះជាម្ចាស់យាងចុះមកលើភ្នំស៊ីណាយគឺនៅលើកំពូលភ្នំព្រះអង្គត្រាស់ហៅលោកម៉ូសេពីលើកំពូលភ្នំហើយលោកម៉ូសេក៏ឡើងទៅព្រះជាម្ចាស់ក៏មានព្រះបន្ទូលទៅកាន់លោកម៉ូសេចុះហាមចុះហាមប្រជាជនកុំឲ្យស្ទុះចូលមករកយើងដែលជាព្រះជាម្ចាស់ព្រោះតែចង់ឃើញយើងនោះឡើយក្រែងលោមានពួកគេជាច្រើនត្រូវស្លាប់ទោះបីពួកបូជាចារដែលធ្លាប់មករកលោកមករកយើងក្តីក៏ត្រូវតែញែកឲ្យខ្លួនឲ្យបានបវិសុទ្ធក្រែងពួកគេត្រូវបាត់បង់ជីវិតដោយសារយើងដែលជាព្រះអម្ចាស់លោកម៉ូសេទូលប្រាប់ម្ចាស់ថាប្រជាជនពុំអាចឡើងមកលើភ្នំស៊ីណាយបានទេបិទព្រះអង្គផ្ទាល់បានបញ្ជាឲ្យយើងខ្ញុំកំណត់ព្រំដែនជុំវិញភ្នំហើយញែកភ្នំនេះទុកជាកន្លែងដ៏វិសុទ្ធទៀតផងព្រះជាម្ចាស់មានប្រាប់បន្ទូលមកកាន់លោកម៉ូសេចូលទៅចោះហើយនាំអរ៉ុនឡើងមកជាមួយផងប៉ុន្តែមិនត្រូវឲ្យពួកបូជាចារនិងប្រជាជនស្ទុះឡើងមករកយើងដែលជាព្រះអម្ចាស់ឡើយក្រែងលោពួកគេត្រូវបាត់បង់ជីវិតដោយសារយើងខ្ញុំសូមបង្ហាញអំពីភ្នំស៊ីណាយនាពេលបច្ចុប្បន្នកាលនេះជារូបភាពភ្នំស៊ីណាយនៅក្នុងបច្ចុប្បន្នកាលមើលទៅកំសត់ដល់ភ្នំស៊ីណាយបាទមើលទៅអត់មានដើមឈើអីទេបាទអឺបាទសម័យមុនក៏គ្មានដែរនិយាយរួមអឺសន្តានដីនៅក្នុងប្រទេសអ៊ីស្រាអែលនិងប្រទេសអេស៊ីបវាស្ដៀងគ្នាដោយសារតែភ្នំស៊ីណាយជាភ្នំដុះទៅដោយដុំថ្មហើយនឹងគ្រោះតូចតូចនៅលើហ្នឹងដូច្នេះយើងឃើញថាជនជាតិអ៊ីស្រាអែលបានធ្វើដំណើរចេញពីស្រុកអេស៊ីបដើរច្រើនថ្ងៃក៏មកដល់ជើងភ្នំអ៊ីស្រាអែលអត្ថបទគម្ពីរដែលខ្ញុំបានអានអំបញ្ញមិញគឺជាសេចក្តីបង្គាប់បញ្ជារបស់ព្រះជាម្ចាស់ទៅកាន់ជនជាតិអ៊ីស្រាអែលថាអូខេឥឡូវចេញពីអេស៊ីបមកហើយឃើញការអស្ចារ្យច្រើននៅអេស៊ីបហើយដល់ពេលដែលចាប់ផ្ដើមយើងសម្ដែងរិទ្ធម្ដងជាងអត្តបទឈុតធំមួយនេះគឺបានបង្ហាញអំពីមហិទ្ធិឫទ្ធិដ៏អស្ចារ្យរបស់ព្រះជាម្ចាស់នៅលើភ្នំស៊ីណាយស្អីដែរដែលគេមានរូបថតនៅក្នុងសម័យកាលដែលព្រះជាម្ចាស់យាងចូលមកប៉ុន្តែយើងមានរូបគំនូដែលស្រដៀងនឹងទិដ្ឋភាពបាទនៅនេះបាទសូមស្លាយបន្ទាប់ហើយនេះគឺជាទិដ្ឋភាពមួយនៅលើភ្នំស៊ីណាយដែលគេគូអំពីឈុតធំរបស់ព្រះជាម្ចាស់អំពីការសម្ដែងដ៏អស្ចារ្យរបស់ព្រះជាម្ចាស់នៅលើភ្នំស៊ីណាយអញ្ចឹងយើងឃើញថាភ្នំស៊ីណាយដែលយើងឃើញអម្បាញ់មិញវាគ្រាន់តែជាភ្នំមួយធម្មតាដែលគ្មានជីវិតដែលជាភ្នំដែលស្លាប់ដែលគ្មានរុក្ខជាតិដុះអីច្រើនក៏ប៉ុន្តែព្រះអង្គបានបើកសម្ដែងការអស្ចារ្យអញ្ចឹងពេលនៅថ្ងៃទី3ពេលគេពងបោះតង់ជុំវិញភ្នំហ្នឹងព្រះជាម្ចាស់ប្រាប់ថាព្រះជាម្ចាស់ចាប់ផ្ដើមឲ្យមានផ្គរលាន់ហើយមកផ្គរលាន់នេះនៅក្នុងខែចែកអញ្ចឹងចាប់ផ្ដើមមានផ្គរលាន់ចាប់ផ្ដើមមានផ្លេកបន្ទោហើយនឹងពពកយ៉ាងក្រាស់នៅពីលើភ្នំលោកអ្នកបងប្អូនសាប់សម័យមើលលោកអ្នកកំពុងនៅមុខភ្នំហើយចាប់តែមានផ្គរលាន់ទូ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 ចាប់ផ្ដើមមានផ្លេកបន្ទោឆាំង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 ហើយសាប់ចាប់ផ្ដើមមានពពកយ៉ាងក្រាស់ចាប់ផ្ដើមគ្របមកភ័យណាស់លោកអ្នកបងប្អូនជនជាតិអ៊ីស្រាអែលភ័យផ្លប់កោលាន់ផ្លេចបន្ទោពពកយ៉ាងក្រាស់មកជុំឯងងុំរឿងត្រែទៀតត្រែនេះមកពីណាត្រែនេះមិនមែនប្រជាជនគេអ្នកផ្លុំត្រែទេគឺជាត្រែនៃឋានសួគ៌ជីកពពកទេវតារបស់ព្រះជាម្ចាស់ចាប់ផ្ដើមផ្លុំត្រែនៅក្នុងសម័យបុរាណនៅពេលដែលគេផ្លុំត្រែគឺចាប់ផ្ដើមប្រកាសដំណឹងមែនទេគឺជាត្រែនៃប្រកាសដំណឹងគឺជាត្រែនៃការប្រកាសប្រាប់ថាទៅមុខសម្រុកទៅមុខជាត្រែប្រកាសប្រាប់ថាដកថយគឺគេប្រើសំឡេងត្រែនៅពេលដែលព្រះជាម្ចាស់យាងមកនៅលើភ្នំស៊ីណាយ
គឺគេចាប់ផ្ដើមប្រើសំនៀងត្រែដែរតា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 ហើយជិះប្រជាជនចាប់ផ្ដើមភ័យចាប់ផ្ដើមញ័ររន្ធត់នេះខ្ញុំនិយាយម្ដងទៀតអារឿងពពករឿងផ្លេចបន្តវាមកជុំតែងុំរឿងត្រែនេះឯងអញ្ចឹងយើងឃើញថាប្រជាជនទាំងអស់នៅក្នុងជំរំនាំគ្នាភ័យរន្ធត់យ៉ាងខ្លាំងពាក្យថាភ័យហើយថែមរន្ធត់ទៀតអញ្ចឹងលោកអ្នកបងប្អូនសាសសម័យមើលអភ័យអភ័យវាមិនអីទេតែអារន្ធត់នោះវាសឹងអាផ្ទុះបេះដូងចេញមកខាងក្រៅហើយអញ្ចឹងដូច្នេះប្រជាជនអ៊ីស្រាអែលគេចាប់ផ្ដើមញ័រខ្លាចនៅពេលដែលឃើញរឹតអំណាចរបស់ព្រះជាម្ចាស់យាងមកលើភ្នំដែលជាធម្មតាដែលជាភ្នំដែលមិនមានជីវិតអីរស់នៅក៏ប៉ុន្តែសេរីរុងរឿងរបស់ព្រះជាម្ចាស់យាងមកយ៉ាងរន្ធត់យ៉ាងអស្ចារ្យពួកគេខ្លាចពួកគេខ្លាចរហូតដល់ពួកគេមិនហ៊ានចេញទៅជួបព្រះជាម្ចាស់ទេព្រោះព្រះជាម្ចាស់ហាមហើយដាក់ព្រំដែនហើយសូម្បីតែសត្វក៏មិនអោយទៅក្បែរជើងភ្នំនឹងដែរបើទៅដឹងតែស្លាប់ហើយបើយើងអានខទី10ចំពោះទី18មុននឹងយើងនឹងចាប់ដើមឃើញរឿងនឹងថាព្រះជាម្ចាស់បានប្រាប់ថាណែសូម្បីតែសត្វសូម្បីតែមនុស្សបើគ្មានការអនុញ្ញាតពីព្រះជាម្ចាស់ទេគឺមិនអោយឡើងទៅកាន់ភ្នំនោះជាដាច់ខាតគឺព្រះជាម្ចាស់បានរៀបចំរួចជាស្រេចលុះត្រាតែមានការត្រាស់ហៅពីព្រះជាម្ចាស់ទើបគេបានទទួលអាចមានសិទ្ធឡើងទៅជួបព្រះជាម្ចាស់នៅលើភ្នំស៊ីណាយនេះគឺជាអ្វីដែលនឹងកើតមាននៅជនជាតិអ៊ីស្រាអែលឥឡូវយើងមើលពីភ្នំស៊ីណាយបន្តិចតើភ្នំស៊ីណាយមានលក្ខណៈយ៉ាងម៉េចតោះយើងមើលភ្នំស៊ីណាយមានទីតាំងស្ថិតនៅភាគខាងត្បូងនៃប្រទេសអេស៊ីបមានរយៈកម្ពស់ចំនួន 2,285 ម៉ែត្រមានរយៈចម្ងាយពីភ្នំស៊ីណាយទៅក្រុងយេរូសាឡិមគឺចំនួន379គីឡូម៉ែត្រអញ្ចឹងជនជាតិអ៊ីស្រាអែលគេបានបោះជំរំនៅភ្នំស៊ីណាយគោលបំណងរបស់ពួកគេគឺចូលទៅកាន់ដែនដីសន្យាដូច្នេះនេះគឺជាប្រហាទេរបស់ព្រះជាម្ចាស់គឺចង់ឲ្យពួកគេទៅថ្វាយបង្គំព្រះជាម្ចាស់នៅចំទីតាំងមួយដែលព្រះជាម្ចាស់បានរៀបចំឲ្យពួកគេទៅដូច្នេះប៉ុន្តែក្នុងនេះមុននឹងទៅដល់ព្រះអង្គត្រូវប្រាប់គេសិនថាពួកគេគួរធ្វើអ្វីខ្លះធ្វើអ្វីខ្លះធ្វើអ្វីខ្លះពួកជនជាតិអ៊ីស្រាអែលគេចេញពីស្រុកអេស៊ីបមកគេរស់ក្នុងភាពជាទាសករដូច្នេះក្នុងភាពជាទាសករបានពួកគេបានភ្លេចព្រះជាម្ចាស់ពួកគេរស់ពីមួយចំនួនទៅមួយចំនួនមួយចំនួនខ្ញុំនឹងប្រាប់លោកអ្នកបងប្អូនថាពួកគេរស់បានប្រមាណចំនួនឥឡូវយើងមើលទៅកាន់និខមណាំងជំពូកទី20ខទី1បានចែងថាយើងជាព្រះអម្ចាស់ជាព្រះរបស់អ្នកយើងបាននាំអ្នកចេញពីអេស៊ីបមកជាស្រុកដែលអ្នកធ្វើជាទាសករនេះជាព្រះបន្ទូលព្រះជាម្ចាស់ទៅកាន់លោកម៉ូសេដើម្បីឲ្យលោកម៉ូសេបានប្រាប់ដល់ប្រជាជនឲ្យពួកគេដឹងថាណែព្រះដែលអ្នកឯងកំពុងតែឃើញការអស្ចារ្យលើភ្នំស៊ីណាយដែលមានពពកមានរន្ទះមានផ្គរលាន់មានសំឡេងត្រែគឺយើងនេះហើយជាព្រះជាម្ចាស់ដែលបាននាំឯងចេញមកកែចង់ដឹងថាយើងជានរណាកែជនជាតិអ៊ីស្រាអែលចង់ដឹងថាព្រះជានរណាឥឡូវយើងបង្ហាញហើយអ្នកតាយើងគឺជាព្រះម្ចាស់ប៉ុន្តែគ្មាននរណាម្នាក់អាចឃើញព្រះជាម្ចាស់បានទេសូម្បីតែលោកម៉ូសេផ្ទាល់នៅពេលដែលលោកឡើងទៅលើភ្នំស៊ីណាយក៏លោកមិនបានឃើញព្រះជាម្ចាស់ដោយផ្ទាល់ដែរគាត់តែឃើញពីខាងក្រោយប៉ុន្តែលោកម៉ូសេមិនអាចបរិយាយអំពីលក្ខណៈរបស់ព្រះជាម្ចាស់ដោយសារតែពន្លឺសេរីរុងរឿងរបស់ព្រះជាម្ចាស់ក្រាស់ក្រែលខ្លាំងពេកអញ្ចឹងយើងឃើញថានិខមណាំងជំពូកទីបាទ20ខ2សំទោសមិន20ខ1បាទយើងជាព្រះម្ចាស់ជាព្រះរបស់អ្នកបាននាំអ្នកពីស្រុកអេស៊ីបមកជាស្រុកដែលអ្នកបានធ្លាប់ធ្វើជាទាសករទាសករយើងបានហើយតើជនជាតិអ៊ីស្រាអែលបានក្លាយជាទាសករនៅស្រុកអេស៊ីបដោយរបៀបណា
តើពួកគេចាប់ទៅលក់ឬក៏យ៉ាងម៉េចបើយើងមើលប្រវត្តិថយក្រោយបន្តិចទៅយើងឃើញថាជនជាតិអ៊ីស្រាអែលរស់នៅក្នុងតំបន់មួយនៅក្នុងប្រទេសអេស៊ីបគឺតំបន់កូសែនបាទតំបន់កូសែនអ្នកណាឲ្យតំបន់កូសែននឹងទៅអ៊ីស្រាអែលគឺព្រះចៅផារ៉ោនឲ្យតំបន់កូសែននេះទៅកូនចៅអ៊ីស្រាអែលដោយយល់មុខដោយលោកយូសែបចុះលោកយូសែបជាអ្នកណាលោកយូសែបជាកូនរបស់លោកយ៉ាកុបយ៉ាកុបជាកូនរបស់អ្នកណាគេជាកូនរបស់អ៊ីសាអ៊ីសាកូនណាគេអាប់រ៉ាហាំអញ្ចឹងយើងមើលត្រឡប់ថយក្រោយវិញយើងឃើញអំពីពូជពង្សរបស់កូនចៅជនជាតិអ៊ីស្រាអែលហើយអាប់រ៉ាហាំនេះហើយដែលយើងបានសិក្សាកន្លងមកគឺជាវីរៈបុរសនៃគោជំនឿដែលព្រះអង្គបាននាំគាត់ចេញទៅកាន់វាលមួយនិយាយថាសូមមើលខ្សាច់នៅមាត់សមុទ្រហើយសូមមើលផ្កាយនៅលើមេឃកូនចៅជនជាតិអ៊ីស្រាអែលនឹងមានចំនួនច្រើនដូចជាខ្សាច់នៅមាត់សមុទ្រនិងផ្កាយនៅលើមេឃជនជាតិអ៊ីស្រាអែលបានធ្វើដំណើរចេញពីស្រុកមួយទៅកាន់តំបន់កូសែនដែលស្ដេចផារ៉ោនឲ្យទៅកាន់លោកយូសែបពួកគេបានរស់នៅទីនោះបង្កើតកូនពូនជាចៅច្រើនតំណរបន្ទាប់មកព្រះចៅផារ៉ោនចំនួនក្រោយមកទៀតក៏លែងស្គាល់យូសែបជាណាហើយគេបំភ្លេចហើយអញ្ចឹងយើងឃើញថាមានជនបរទេសនៅក្នុងស្រុកមិនក៏មិនឲ្យពួកគេធ្វើជាទាសករទៅអញ្ចឹងបង្ខំជនជាតិអ៊ីស្រាអែលធ្វើជាទាសករនៅក្នុងសម័យបុរាណនៅពេលយើងនិយាយហៅថាព្រះចៅផារ៉ោនពីមួយចំនួនទៅមួយចំនួននៅពេលដែលអធិរាជនៃស្រុកអេស៊ីបបានឡើងស្នងតំណែងពួកគេត្រូវបន្តឈ្មោះព្រះចៅផារ៉ោនគ្រប់ពេលវេលាអត់មានឈ្មោះតានេះទេគេចឹងថាព្រះចៅផារ៉ោនទី1ទី2ទី3ទី4អញ្ចឹងគឺព្រះចៅផារ៉ោនតទៅរហូតដូច្នេះយើងឃើញអំពីការអស្ចារ្យអំពីឃើញលក្ខណៈរបស់ព្រះជាម្ចាស់ឥឡូវព្រះអង្គបើកសម្ដែងថាយើងជាព្រះដែលនាំអ្នកចេញពីស្រុកអេស៊ីបជាស្រុកជាទាសករអញ្ចឹងព្រះជាម្ចាស់បានបើកសម្ដែងឲ្យយើងឃើញថាព្រះអង្គជាព្រះរបស់យើងទ្រង់ជាព្រះរបស់យើងហើយព្រះអង្គចង់ស្ដារទំនាក់ទំនងយ៉ាងឡើងវិញព្រោះជនជាតិអ៊ីស្រាអែលរស់ក្នុងជាទាសកររស់ក្នុងភាពភ័យខ្លាចគេលែងស្គាល់អំពីលក្ខណៈរបស់ព្រះជាម្ចាស់បាត់ទៅហើយយើងចង់យកអ្នកចេញពីភាពជាទាសករព្រះអង្គចង់ផ្ដល់សេរីភាពដល់យើងឥឡូវនេះនៅក្នុងបន្ទប់នេះព្រះអង្គក៏ចង់បើកសម្ដែងឲ្យយើងឃើញគ្រប់គ្នាថាព្រះអង្គជាព្រះរបស់យើងដែរព្រះអង្គចង់ឲ្យយើងមានទំនាក់ទំនងជាមួយព្រះអង្គយ៉ាងជិតស្និទ្ធព្រះអង្គចង់ឲ្យយើងរួចផុតពីភាពទាសករនៃអំពើបាបរបស់យើងហើយព្រះអង្គចង់ផ្ដល់សេរីភាពដល់យើងគឺជាសេរីភាពនៃវិញ្ញាណរបស់យើងដើម្បីកុំឲ្យយើងតាក់ទាមជាមួយនឹងអំពើបាបទៀតហេតុអីបានជានិយាយចឹងនៅក្នុងរ៉ូមចំពុះទី6ខ6បានចែងថាយើងដឹងថាចរិតចាស់របស់យើងបានជាប់ឆ្កាងជាមួយនឹងព្រះអង្គរួចទៅហើយដើម្បីឲ្យខ្លួនយើងដែលជាប់បាបនេះត្រូវវិនាសសាបសូន្យកុំឲ្យយើងធ្វើជាខ្ញុំបំរើរបស់បាបទៅទៀតអញ្ចឹងលោកអ្នកបងប្អូនដែលអង្គុយនៅទីនេះលោកអ្នកបងប្អូនកំពុងតែចែកចែងពីជីវិតចាស់របស់លោកអ្នកបងប្អូនអ្នកគ្នាដែលជីវិតពីមុនមកដែលជាប់នៅអំពើបាបដែលជាខ្ញុំបំរើនៅអំពើបាបពាក្យថាខ្ញុំបំរើនឹងជាទាសករគឺវាតែមួយទេបាទក្នុងសម័យពេលនោះកុំឲ្យយើងខ្លាចជាទាសករនៃអំពើបាបតទៅទៀតដើម្បីឲ្យយើងមានសេរីភាពដើម្បីយើងបានរួចខ្លួនពីបាបនេះនេះគឺជាប្រហតិរបស់ព្រះជាម្ចាស់សម្រាប់រាជរបស់ព្រះអង្គនេះជាប្រហតិរបស់ព្រះជាម្ចាស់សម្រាប់ជនជាតិអ៊ីស្រាអែលដូច្នេះហើយបានជាព្រះអង្គបាននាំពួកគេចេញពីស្រុកអេស៊ីបមកដើម្បីឲ្យពួកគេអាចមានសេរីភាពពេញទីក្នុងការថ្វាយបង្គំព្រះអង្គដើម្បីឲ្យពួកគេអាចមានសេរីភាពក្នុងការបង្ហាញពីអារម្មណ៍របស់ពួកគេទៅកាន់ព្រះជាម្ចាស់ដើម្បីឲ្យពួកគេមានសេរីភាពពេញទីក្នុងការប្រើប្រាស់នៅអ្វីដែលគេមាននៅក្នុងជីវិតរបស់គេថ្វាយទាំងអស់ទៅកាន់ព្រះជាម្ចាស់ក៏ដូចគ្នាសម្រាប់យើងផងដែរ
គឺព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាម្នាក់ដែលអង្គុយនៅទីនេះដែលមានវត្តមាននៅទីនេះឬដែលកំពុងតែស្ដាប់នៅរាជសារនេះទាំងដឹងថាព្រះទ្រង់មានប្រហាទ័យចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាមានសេរីភាពពីបាបរបស់យើងអាមែនដូច្នេះនេះហើយបានជាព្រះអង្គបានហៅពួកគេចេញពីស្រុកអេស៊ីបមកដើម្បីឲ្យទៅកាន់កន្លែងមួយតំបន់ដែលគេនៅនេះគឺភ្នំស៊ីណាយអញ្ចឹងយើងឃើញពីលក្ខណៈរបស់ព្រះជាម្ចាស់ព្រះអង្គបាននាំគេមកភ្នំស៊ីណាយហៅម៉ូសេឡើងទៅគឺព្រះអង្គប្រទាននៅក្រឹត្យវិន័យហេតុអីបានជាព្រះអង្គត្រូវប្រទានក្រឹត្យវិន័យឲ្យគេហេតុអីពួកគេចាំបាច់ត្រូវការក្រឹត្យវិន័យព្រោះយើងដឹងហើយថាលក្ខណៈរបស់ព្រះជាម្ចាស់ព្រះអង្គបានប្រើប្រាស់ក្រឹត្យវិន័យព្រះអង្គមិនបានប្រទានបញ្ជីមួយគឺជាបញ្ជីដែលអ្វីដែលត្រូវធ្វើឬក៏មិនត្រូវធ្វើនោះឡើយនេះជាលក្ខណៈរបស់ព្រះជាម្ចាស់ដូច្នេះយើងឃើញនៅទីនេះព្រះអង្គមិនបានបញ្ជី what to do or not what to do អ្វីដែលត្រូវធ្វើឬក៏មិនត្រូវធ្វើនោះឡើយចឹងក្រឹត្យវិន័យមិនមែនជាបញ្ជីត្រូវធ្វើឬមិនត្រូវធ្វើទេក៏ប៉ុន្តែក្រឹត្យវិន័យគឺជាគោលការណ៍ជីវិតដែលជាគោលការណ៍នៃសេចក្តីសុខសាន្តដែលព្រះអង្គទ្រង់ប្រទានឲ្យរាជរបស់ព្រះអង្គដូច្នេះហើយជាគោលការណ៍ដែលផ្ដល់នូវទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងព្រះជាម្ចាស់ហើយដូច្នេះហើយបានជាព្រះអង្គទ្រង់សព្វប្រតិប្រទាននូវក្រឹត្យវិន័យដល់ជនជាតិអ៊ីស្រាអែលមិនមែនដើម្បីចងដៃពួកគេឬក៏ធ្វើឲ្យពួកគេជាប់គាំងទេក្រឹត្យវិន័យឬក៏ច្បាប់សម្រាប់ជនជាតិអ៊ីស្រាអែលនៅប្រទេសនីមួយៗតែមានច្បាប់ជាងព្រះអង្គត្រូវបង្កើតច្បាប់ពួកគេដោយសារតែពួកគេមិនទាន់អាចមានទំនាក់ទំនងជិតស្និទ្ធជាមួយព្រះដោយសារតែពួកគេត្រូវឆ្លងឆ្លើយជាមួយព្រះជាម្ចាស់តាមរយៈព្យាករណ៍របស់ព្រះអង្គនៅឡើយដូចជាលោកម៉ូសេដូចលោកអូរ៉ុនអញ្ចឹងពួកគេមិនទាន់មានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងព្រះជាម្ចាស់នៅឡើយទេអញ្ចឹងព្រះអង្គបានដាក់នូវគោលការណ៍ជីវិតមួយចំនួនដើម្បីជួយឲ្យពួកគេមានទំនាក់ទំនងជិតស្និទ្ធនិងរៀនស្គាល់អំពីគោលការណ៍ជីវិតដែលជួយពួកគេធ្វើកិច្ចការដែលត្រឹមត្រូវក្នុងសប្តាហ៍ទៅមុខទៀតយើងនឹងរៀនអំពីគោលការណ៍ជីវិតទាំងនេះដែលយើងនឹងត្រូវធ្វើតើគោលការណ៍នៃជីវិតទាំងអស់នេះនឹងជួយយើងយ៉ាងម៉េចខ្លះដើម្បីឲ្យមានទំនាក់ទំនងយ៉ាងត្រឹមត្រូវតើគោលការណ៍នៃជីវិតនេះតើនឹងជួយយើងម៉េចខ្លះដើម្បីឲ្យឃើញព្រះជាម្ចាស់មិនមែនកាចប៉ុន្តែព្រះអង្គសប្បុរសព្រះអង្គល្អគ្រប់ពេលវេលាយើងត្រូវរៀនស្គាល់រៀនដឹងអំពីគោលការណ៍នៃជីវិតនេះឥឡូវយើងនឹងចូលទៅកាន់ក្រឹត្យវិន័យទី1នៅក្នុងនីកាមណាមចំពុះទី20ខទី3បានចែងថាមិនត្រូវគោរពណាគ្រប់ព្រះណាផ្សេងក្រៅពីយើងឡើយហេតុអីបានក្រឹត្យវិន័យទី1ចាប់ផ្ដើមចេញមកហ៊ីមិនត្រូវគោរពព្រះណាផ្សេងក្រៅពីយើងឡើយហេតុអីបានជាព្រះអង្គទ្រង់មានបន្ទូលអញ្ចឹងអញ្ចឹងក្រឹត្យវិន័យទី1ព្រះអង្គចង់ឲ្យអ៊ីស្រាអែលបានដឹងថាព្រះអង្គគឺជាព្រះតែមួយសម្រាប់ពួកគេព្រះអង្គជាព្រះតែមួយគត់ព្រោះពួកគេចេញពីស្រុកអេស៊ីបមកមានព្រះច្រើនបាទសូមទៅស្លាយបន្ទាប់យើងឃើញថាព្រះអង្គទ្រង់ចង់ឲ្យគេដឹងថាព្រះអង្គគឺជាព្រះតែមួយសម្រាប់ពួកគេហើយព្រះអង្គចង់បានការបដិញ្ញាចិត្តរបស់យើងចំពោះទ្រង់តែមួយប៉ុណ្ណោះនេះជាលក្ខណៈរបស់ព្រះជាម្ចាស់យើងត្រូវស្គាល់ជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបមកស្រុកអេស៊ីបមានព្រះច្រើនឥឡូវយើងមើលរូបព្រះមួយចំនួនដែលយើងបានឃើញនេះជាព្រះមួយចំនួនរបស់ជនជាតិអេស៊ីបគំនូរនេះមើលទៅអែមចាំបងមើលយើងឃើញថាមើលគំនូរមួយទៀតព្រះចម្បងរបស់ជនជាតិអេស៊ីបមាន29ព្រះអានេះព្រះដែលគេថា the main god ព្រះចម្បងបាទព្រះ29នោះខ្ញុំហៅឈ្មោះឲ្យកាលោចាំហើយកាលោស្គាល់កាលោអ្នកបងប្អូនធ្លាប់អី
្វាយគុំអីមិនដឹងណាព្រះខ្លះមានដែលលោកគ្រូសាមរីបានបង្ហាញកាលពីសប្តាហ៍មុន10ហ៎ឥឡូវខ្ញុំថែម19ទៀតឲ្យស្គាល់មានព្រះប្រុសព្រះស្រីមានឈ្មោះអាំនុនមានឈ្មោះអានុអានុនីសមានឈ្មោះអាថែនមានឈ្មោះអាតូមមានឈ្មោះបាសេតមានឈ្មោះបេសគេបឈ្មោះហាពីព្រះហាពីបើតែអត់ហាពីទេហាតូឈ្មោះហូរើសអៃរីសឈ្មោះកេពីឈ្មោះគុនុមឈ្មោះម៉ាអាតឈ្មោះណេមទីសឈ្មោះនុនឈ្មោះនុតឈ្មោះអូស៊ីរីសឈ្មោះផ្តាបាទឈ្មោះរ៉ាព្រះនៃព្រះអាទិត្យបាទរ៉ាមួយទៀតឈ្មោះរ៉ាហូរ៉ាស្ទីឈ្មោះសេកម៉េតឈ្មោះសេសហាតឈ្មោះសេតឈ្មោះស៊ូឈ្មោះសូបេកឈ្មោះតារ៉ាវ៉េតតាវ៉ារ៉េតឈ្មោះតេហ្វនុតហើយឈ្មោះតតនេះព្រះទាំង29ដែលគេហៅថា The Main God ជាព្រះចម្បងរបស់ជនជាតិអ៊ីស្រាអែលក៏ប៉ុន្តែគេមានព្រះតូចតូចនឹងជាង2000ទៀតនេះព្រះចម្បងតាម29ដែលគិតថាជាព្រះដែលមានមហិទ្ធិឫទ្ធិខ្លាំងខ្ញុំធ្វើការស្រាវជ្រាវទៅលើព្រះទាំងអស់ហ្នឹងអញ្ចឹងគេមានអង្គការលេខរបស់ព្រះយើងស្គាល់អង្គការលេខរបស់ព្រះហ៎ព្រះណាធំជាងគេនៅលើបន្ទាប់មកមានកូនព្រះតូចតូចអញ្ចឹងគេមានព្រះច្រើននៅក្នុងជនជាតិអេស៊ីបជនជាតិអ៊ីស្រាអែលឃើញព្រះទាំងអស់ហ្នឹងឃើញជនជាតិអេស៊ីបថ្វាយបង្គំព្រះទាំងអស់ហ្នឹងដូច្នេះហើយបានជាព្រះអង្គបានប្រាប់ពួកគេថាយើងជាព្រះរបស់អ្នកដែលនាំអ្នកចេញពីស្រុកអេស៊ីបមកព្រះអង្គចង់ឲ្យគេចង់ឲ្យជនជាតិអ៊ីស្រាអែលបានដឹងថាព្រះអង្គគឺជាព្រះតែមួយរបស់ពួកគេហើយឲ្យតែមួយគត់ពួកអាព្រះផ្សេងទៀត29អាព្រះជាង2000ហ្នឹងទៀតមិនមែនជាព្រះដែលជនជាតិអ៊ីស្រាអែលដល់គួរថ្វាយបង្គំទេព្រះអង្គចង់ផ្លាស់ប្ដូរផ្នត់គំនិតរបស់ពួកគេព្រះអង្គចង់ផ្លាស់ប្ដូរចេញពីភាពជាទាសករចេញពីភាពនៃការឃើញជនជាតិអេស៊ីបថ្វាយបង្គំព្រះច្រើនព្រះអង្គចង់ដូរគំនិតរបស់ពួកគេហើយដូច្នេះហើយបានជាព្រះអង្គបានបង្ហាញនៅទូរភិក្ខទាំង10ទៅលើជនជាតិអ៊ីស្រាអែលដើម្បីសង្គ្រប់ទៅលើព្រះទាំង10របស់ជនជាតិអេស៊ីបក្នុងចំណោមព្រះទាំង19ហ្នឹងគឺព្រះទាំង10ហ្នឹងដែលជាព្រះទៅលើធម្មជាតិព្រះទៅលើភាពអស្ចារ្យផ្សេងៗយើងឃើញព្រះមួយចំនួនមានកម្លាំងទៅលើទន្លេនីលព្រះនៃទន្លេនីលព្រះនៃកង្កែបព្រះនៃរុក្ខជាតិព្រះនៃគាត់ណាម៉ូសេយកទូលីដីបោះទៅទូលីដីខ្លាយទៅជាអីហើយជារុយអញ្ចឹងចាប់ផ្ដើមមនុស្សកាត់ជំងឺបោសព្រះនៃឱសថគឺព្រះអង្គចង់បង្ហាញដល់ជនជាតិអ៊ីស្រាអែលថាព្រះអង្គមានឫទ្ធិអំណាចលើព្រះទាំងអស់នឹងទៀតសូម្បីតែពួកគ្រូធ្មប់នៃជនជាតិអេស៊ីបក៏មិនអាចធ្វើការអស្ចារ្យដោយលក្ខណៈព្រះបានដែរដូច្នេះព្រះអង្គចង់បង្ហាញថាព្រះអង្គមានអំណាចលើព្រះទាំង29និងលើព្រះទាំង2000របស់ជនជាតិអេស៊ីបទៅទៀតអញ្ចឹងហេតុអ្វីបានជាមានច្បាប់ទី1ជនជាតិអ៊ីស្រាអែលនៅមានផ្នត់គំនិតជាទាសករអស់រយៈពេល430ឆ្នាំជាង4ទសវត្សរ៍ហើយដែលជនជាតិអ៊ីស្រាអែលបានក្លាយជាទាសកររបស់ស្រុកអេស៊ីបពួកគេធ្លាប់បានថ្វាយបង្គំព្រះនៃជនជាតិអេស៊ីបកន្លងមកដែរពួកខ្លះត្រូវគេបង្ខំខ្លះឃើញថាខ្ញុំដែរឃើញមានព្រះណាជួយផងចឹងមានថ្វាយបង្គំព្រះនឹងហើយចឹងព្រះអង្គចង់បង្ហាញពួកគេថាព្រះអង្គគឺជាព្រះតែមួយរបស់ពួកគេអញ្ចឹងនៅក្នុងគោលការណ៍ជីវិតនេះព្រះអង្គចង់បង្ហាញឲ្យយើងនៅពីរចំណុចដើម្បីស្គាល់នៅក្នុងក្រឹតវិន័យទី1នេះដូចខ្ញុំនិយាយឡើងវិញម្ដងទៀតក្រឹតវិន័យមិនមែនជាបញ្ជីដែលត្រូវអ្វីដែលត្រូវធ្វើអ្វីដែលមិនគួរធ្វើសម្រាប់ជីវិតរបស់យើងទេប៉ុន្តែ
ក្រឹត្យវិន័យឬក៏ជាច្បាប់គឺជាទំនាក់ទំនងមួយដែលព្រះជាម្ចាស់ជួយឲ្យយើងក្នុងការស្វែងយល់ក្នុងការជួយឲ្យយើងឲ្យស្គាល់អំពីលក្ខណៈរបស់ព្រះជាម្ចាស់ថែមទៀតដូច្នេះក្នុងខទី3នៃនិខមណាំងចំពុះទី20នេះបានប្រាប់ថាមិនត្រូវថ្វាយបង្គំព្រះឯណាក្រៅពីយើងទេព្រះអង្គជាព្រះដែលប្រច័ណ្ឌនឹងយើងព្រះអង្គស្រឡាញ់យើងពេករហូតដល់ហាមឃាត់យើងថាមិនត្រូវថ្វាយបង្គំព្រះណាផ្សេងទៀតព្រះអង្គប្រច័ណ្ឌនឹងយើងដោយព្រោះតែសេចក្តីស្រឡាញ់របស់ព្រះអង្គដែលមានចំពោះយើងគ្រប់គ្នាជាទីស្រឡាញ់របស់ព្រះជាម្ចាស់មិនលើកលែងនរណាម្នាក់ដូច្នេះដែលយើងមិនចាំបាច់រីលវល់នឹងការអស់ហ្នឹងដែលព្រះអង្គជាព្រះតែមួយគត់សម្រាប់យើងដែលព្រះអង្គគឺជាព្រះដែលស្រឡាញ់យើងមនុស្សចាប់ផ្ដើមមានថាមើលមិនឃើញនៃផ្នែកខាងវិញ្ញាណអញ្ចឹងយើងក៏មិនអាចបន្ទោសគេបានដែរដោយសារតែរឿងរ៉ាវជាច្រើននៅក្នុងជីវិតរបស់មនុស្សនៅពេលដែលមនុស្សមានភាពភ័យខ្លាចមនុស្សព្យាយាមបង្កើតព្រះផ្សេងៗដើម្បីកំសាន្តចិត្តរបស់ពួកគេដោយសារតែភាពភ័យខ្លាចមនុស្សចាប់ផ្ដើមបួងសួងរកវត្ថុស័ក្តិសិទ្ធិផ្សេងៗដើម្បីជួយឲ្យពួកគេមានអារម្មណ៍ស្ងប់ដើម្បីជួយឲ្យពួកគេមានអារម្មណ៍ថាមានអារម្មណ៍មិនខ្លាចថែមទៀតក៏ប៉ុន្តែព្រះអង្គបានកំចាត់ភាពភ័យខ្លាចរបស់យើងចេញដោយសារសេចក្តីស្រឡាញ់របស់ព្រះអង្គក្នុងបទគម្ពីរបានចែងថាសេចក្តីស្រឡាញ់ដកចេញនូវរាល់ភាពភ័យខ្លាចអញ្ចឹងបើយើងចង់បានសេចក្តីស្រឡាញ់យើងត្រូវកាន់ប្រភពនៃសេចក្តីស្រឡាញ់ដែលប្រភពនៃសេចក្តីស្រឡាញ់របស់យើងគឺជាព្រះជាម្ចាស់ដែលព្រះអង្គជាសេចក្តីស្រឡាញ់អាមែនមួយយ៉ាងបានប្រាប់ថាព្រះអង្គជាសេចក្តីស្រឡាញ់3យ៉ូហានជំពូកទី3ខ16បានប្រាប់ថាព្រះអង្គស្រឡាញ់យើងខ្លាំងណាស់អញ្ចឹងនៅក្នុងនេះជនជាតិអ៊ីស្រាអែលដូចគ្នាព្រះអង្គស្រឡាញ់ជនជាតិអ៊ីស្រាអែលដូចគ្នាមិនត្រូវគ្រប់ព្រះណាផ្សេងកៅពីយើងឡើយបើយើងធ្វើការស្រាវជ្រាវទៅអត្ថបទហ្នឹងក៏មានន័យថាកុំឲ្យមានព្រះណាផ្សេងនៅពីមុខព្រះអង្គនៅពីក្រោយព្រះអង្គនៅពីឆ្វេងនៅពីស្ដាំប៉ុន្តែសូមឲ្យព្រះអង្គបាននាំយើងទៅខាងមុខគឺមានតែព្រះអង្គតែមួយគត់ដែលជាព្រះរបស់យើងអញ្ចឹងយើងមើលគោលការណ៍ទី1ដែលនៅក្នុងនេះយើងឃើញថាយើងគួរតែថ្វាយបង្គំព្រះតែជាម្ចាស់តែមួយព្រះអង្គចង់ឲ្យយើងជំពាក់ចិត្តជាមួយនឹងព្រះណាផ្សេងទៀតក្រៅពីព្រះអង្គឡើយអញ្ចឹងព្រះអង្គស្រឡាញ់យើងពេករហូតដល់មិនចង់ឲ្យយើងជំពាក់ចិត្តជាមួយនឹងព្រះណាផ្សេងទៀតហើយព្រះអង្គបានត្រាស់ហៅយើងឲ្យថ្វាយបង្គំព្រះអង្គតែមួយគត់នៅក្នុងបរិបទនៃព្រះគម្ពីរយើងបានឃើញថាជនជាតិអ៊ីស្រាអែលត្រូវបានហៅចេញមកពីព្រះអង្គបានហៅពួកគេចេញពីស្រុកអេស៊ីបមកដើម្បីនឹងថ្វាយបង្គំព្រះអង្គបើយើងបន្តអានក្រឹត្យវិន័យបន្តទៀតយើងនឹងឃើញព្រះអង្គបានណែនាំបង្គាប់ដល់លោកម៉ូសេឲ្យស្គាល់អំពីអ្វីខ្លះដែលពួកគាត់ត្រូវធ្វើដើម្បីអាចថ្វាយបង្គំដល់ព្រះជាម្ចាស់បានដូច្នេះព្រះអង្គបានបង្គាប់ឲ្យយើងស្រឡាញ់ព្រះអង្គមិនត្រូវថ្វាយបង្គំព្រះណាផ្សេងទៀតព្រះអង្គត្រាស់ហៅយើងឲ្យថ្វាយបង្គំព្រះអង្គយើងមើលនៅក្នុងអេសាយជំពូកទី45ខទី5បានចែងថាយើងនេះហើយជាព្រះអង្គម្ចាស់គ្មានព្រះណាផ្សេងទៀតឡើយក្រៅពីយើងគ្មានព្រះជាម្ចាស់ណាទេក្រៅពីយើងគឺគ្មានព្រះណាទៀតទេនេះជាលក្ខណៈបញ្ជាក់របស់ព្រះជាម្ចាស់សម្រាប់យើងបើក្រៅពីព្រះអង្គគឺគ្មានព្រះណាផ្សេងទៀតទេប៉ុន្តែក្នុងសម័យបច្ចុប្បន្នកាលនេះមនុស្សបានបង្កើតព្រះជាច្រើនសម្រាប់ពួកគេបានថ្វាយបង្គំដល់ខ្លួនឯងមនុស្សចាប់ផ្ដើមបង្កើតអ្វីមួយដើម្បីឲ្យខ្លួនឯងមានអារម្មណ៍ស្ងប់មានអារម្មណ៍ថាសុខសាន្តក៏ប៉ុន្តែ
គេអាចបានរកប្រភពនៃព្រះនៃសេចក្តីសុខសាន្តទេយើងអរគុណព្រះយេស៊ូវដែលជាម្ចាស់សន្តិភាពដែលព្រះអង្គជាម្ចាស់នៃសេចក្តីសុខសាន្តដូច្នេះក្រៅពីព្រះអង្គគឺគ្មានព្រះឯណាផ្សេងទៀតទេអញ្ចឹងយើងឃើញថាគោលការណ៍នៃជីវិតគឺព្រះអង្គចង់ឲ្យយើងថ្វាយបង្គំព្រះអង្គតែមួយប៉ុណ្ណោះដូច្នេះហើយបានជាក្រឹតវិន័យទី1ចាប់ផ្ដើមឡើងក្នុងចំណោមទាំង10ព្រះអង្គចាប់ផ្ដើមឡើងមិនត្រូវថ្វាយបង្គំព្រះណាផ្សេងទៀតក្រៅពីយើងឡើយគឺព្រះអង្គចង់បញ្ជាក់ថាគឺក្រៅពីព្រះអង្គកុំមិនត្រូវពាក្យថាមិនត្រូវគឺជាការហាមឃាត់អញ្ចឹងយើងមើលចំណុចទី2ព្រះជាម្ចាស់ទី1ក្នុងគ្រប់កិច្ចការដែលយើងធ្វើសូមទុកព្រះជាទី1រាល់ការសម្រេចចិត្តទូសូមទុកព្រះជាទី1នេះគឺជាព្រះអង្គបង្គាប់ឲ្យយើងធ្វើទុកព្រះអង្គជាទី1យើងត្រឡប់មកកាន់ជីវិតរបស់យើងតើយើងធ្លាប់ទុកចិត្តព្រះជាទី1សម្រាប់ជីវិតរបស់យើងទេប្រហែលអ្នកខ្លះបាទអ្នកខ្លះអត់ទេប៉ុន្តែពេលនេះគឺព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាសូមទុកព្រះអង្គគឺជាទី1សម្រាប់ជីវិតរបស់យើងពីលើគ្រួសាររបស់យើងពីលើអ្វីៗទាំងអស់ជាពិសេសក្នុងក្រុមគ្រួសាររបស់យើងបើយើងទុកព្រះជាម្ចាស់ជាទី1សម្រាប់ជីវិតរបស់ក្រុមគ្រួសារលោកអ្នកបងប្អូនទាំងអស់គ្នាលោកអ្នកបងប្អូននឹងស្វែងរកសុភមង្គលនៅក្នុងក្រុមគ្រួសាររបស់លោកអ្នកបងប្អូនទាំងអស់គ្នាហេតុអីនៅពេលដែលយើងទុកចិត្តព្រះជាទី1យើងយកព្រះគម្ពីរជាគោលការណ៍នៃជីវិតក្នុងការរស់នៅក្នុងទំនាក់ទំនងអាពាហ៍ពិពាហ៍ប្តីប្រពន្ធលោកអ្នកបងប្អូននឹងស្វែងរកឃើញនៅសុភមង្គលព្រោះសេចក្តីទូមានជាច្រើននៅក្នុងព្រះគម្ពីរបានជួយឲ្យយើងស្គាល់ពីគុណតម្លៃនៃជីវិតអាពាហ៍ពិពាហ៍និងទំនាក់ទំនងមួយដែលល្អដើម្បីជួយឲ្យយើងស្គាល់ថាតើយើងត្រូវចេះស្រឡាញ់ភរិយាយើងដោយរបៀបណាដើម្បីឲ្យយើងស្គាល់ដឹងពីរបៀបដែលយើងលើកកិត្តិយសដល់ប្តីដោយរបៀបណាដើម្បីឲ្យយើងដឹងថាយើងជាកូនត្រូវចេះប្រតិបត្តិនិងគោរពឪពុកម្តាយដល់កម្រិតណាដើម្បីឲ្យយើងដឹងថាយើងជាឪពុកម្តាយយើងមានតួនាទីអប់រំប្រៀនប្រដៅកូនដោយរបៀបណាដើម្បីឲ្យយើងរស់នៅក្នុងប្រាជ្ញាដែលជួយឲ្យយើងស្គាល់អំពីរបៀបត្រឹមត្រូវក្នុងការរស់នៅក្នុងជីវិតរបស់យើងប្រចាំថ្ងៃដូច្នេះនៅពេលដែលយើងដាក់ព្រះគម្ពីរជាគោលការណ៍ឬក៏ជាចំណុចកណ្ដាលនៃជីវិតអាពាហ៍ពិពាហ៍និងក្រុមគ្រួសាររបស់យើងលោកអ្នកបងប្អូននឹងស្វែងរកសុភមង្គលចង់បានសុភមង្គលទេចង់បានអាពាហ៍ពិពាហ៍ល្អទេសូមអានព្រះគម្ពីរឡើងវិញសូមបន្តរីកចម្រើនឡើងនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់សូមអនុញ្ញាតឲ្យព្រះជាទី1នៅក្នុងជីវិតរបស់លោកអ្នកបងប្អូនបើលោកអ្នកបងប្អូនជាគ្រីស្ទបរិស័ទមិនដែលនឹងប៉ះកូពីផងប៉ះតែថ្ងៃអាទិត្យយកមកសូមកុំធ្វើអញ្ចឹងកែប្រែចិត្តគំនិតឡើងចាប់ផ្ដើមត្រឡប់ទៅកាន់សេចក្តីស្រឡាញ់ដំបូងរបស់យើងដែលព្រះអង្គជាទី1សម្រាប់យើងចាប់ផ្ដើមអានព្រះគម្ពីរឡើងវិញចាប់ផ្ដើមសិក្សាស្រាវជ្រាវឡើងវិញថាអេលោកគ្រូខ្ញុំអត់ដឹងចាប់ផ្ដើមអានពីរបៀបណាទេសូមសួរខ្ញុំនឹងឲ្យកាលវិភាគអានព្រះគម្ពីរលោកអ្នកបងប្អូនជារៀងរាល់ថ្ងៃដើម្បីលោកអ្នកបងប្អូនទាំងអស់គ្នាអាចមានឱកាសអានព្រះគម្ពីរជារៀងរាល់ថ្ងៃដើម្បីលោកអ្នកបងប្អូនបានស្គាល់អំពីគោលការណ៍ជីវិតដែលត្រឹមត្រូវជារៀងរាល់ថ្ងៃដើម្បីលោកអ្នកបងប្អូនមានប្រាជ្ញារស់នៅក្នុងជីវិតនេះទំនាក់ទំនងក្នុងសង្គមទំនាក់ទំនងជាមួយអ្នកដទៃទំនាក់ទំនងជាមួយប្តីប្រពន្ធបានយ៉ាងល្អត្រឹមត្រូវតាមរយៈបរិបទនៃព្រះគម្ពីរនេះជារបៀបដែលយើងចាត់ទុកព្រះជាទី1នៅក្នុងជីវិតរបស់យើងការសម្រេចចិត្តផ្សេងៗមុននឹងយើងធ្វើការសម្រេចចិត្តផ្សេងៗសូមទូលសូមពីព្រះជាម្ចាស់អនុញ្ញាតឲ្យព្រះអង្គបានដឹងអំពីសំណូមពររបស់យើងដោយបទគម្ពីរបានប្រាប់ហើយថាមកដល់ពេលនេះអ្នករាល់គ្នាពំទូលមិនទាន់បានទូលសូមអ្វីក្នុងនាមខ្ញុំឡើយហើយក្នុងបទគម្ពីរបានប្រាប់ថាចូលសូមព្រះអង្គនឹងប្រទានឲ្យចូលគោះទ្វារនឹងបើកចូលស្វែងរកអ្នកនឹងរក
ឃើញជាងសំខាន់តើយើងបញ្ចេញសកម្មភាពទៅកាន់ជំហានរបស់យើងដែរឬទេចឹងយើងត្រូវចេះប្រើគោលការណ៍យើងត្រូវចេះហ៊ានធ្វើការសម្រេចចិត្តដើម្បីជួយឲ្យយើងស្គាល់អំពីរបៀបដែលយើងដាក់ព្រះជាអធិភាពទី1យើងមើលមនុស្សមួយចំនួននៅក្នុងព្រះគម្ពីរដែលពួកគេបានប្រើប្រាស់អធិភាពជាទី1នៅក្នុងលោកកបាត់បាទឬក៏កំណាភពលោកយើងបានឃើញសាច់រឿងមួយបាទចំពុកទី3បាទសូមទៅកាន់រូបភាពហ្នឹងយើងរៀនអំពីជីវិតរបស់កាអិននិងអេបលការស្ដាប់បង្គាប់គឺជាចំណុចសំខាន់នៃជីវិតរបស់យើងព្រះជាម្ចាស់បានប្រាប់ថាចូលយកដងវាយថ្វាយទៅកាន់ព្រះអង្គយើងឃើញថាកាអិនគាត់បានយកភោគផលចេញពីចម្ការរបស់គាត់ប៉ុន្តែព្រះអង្គប្រាប់ថាឲ្យយកអីយកជាមផលដំបងអញ្ចឹងអេបលបានយកកូនជាមផលដំបងរបស់គាត់យកមកថ្វាយព្រះជាម្ចាស់ចុះឡើងយើងចាប់ផ្ដើមឃើញគិតកម្មទី1នៅក្នុងព្រះគម្ពីរចាប់ផ្ដើមកើតមានឡើងនេះជាសាច់រឿងតាក់ទងនឹងកាអិននិងអេបលកាអិនបានធ្វើការសម្រេចចិត្តថាអ្វីដែលគាត់ធ្វើគឺជារឿងត្រឹមត្រូវអ្វីដែលគាត់ធ្វើគឺជារឿងល្អហើយតាមផ្នត់តាមចិត្តគំនិតរបស់គាត់ប៉ុន្តែអេបលបានស្ដាប់បង្គាប់ព្រះជាម្ចាស់ហើយចាប់ផ្ដើមស្ដាប់ផ្ទៀងត្រចៀកស្ដាប់ថាអូខេបើព្រះអង្គបង្គាប់ថាឲ្យខ្ញុំអត្ថភាពជាទី1ព្រះអង្គឲ្យខ្ញុំយកផលដំបងទី1ខ្ញុំត្រូវថ្វាយព្រះអង្គតាមលទ្ធភាពដែលខ្ញុំមានអញ្ចឹងជាការសំខាន់ដែលព្រះអង្គសព្វតីឲ្យយើងចេះស្គាល់និងដឹងអំពីអ្វីជាអត្ថភាពចម្បងសម្រាប់យើងនៅក្នុងនេះហើយបើយើងមើលក្នុងមួយពងសាវតាក្សត្របាទចំពុកទី17យើងនឹងឃើញសាច់រឿងមួយទៀតពីលោកអេលីយ៉ានិងស្ត្រីមេម៉ាយម្នាក់អេលីយ៉ាបានចាប់ផ្ដើមថ្លែងព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅកាន់ព្រះបាទអូហាបនិងយេសាបែលពេលនោះបង្កើតឲ្យមានទុរភិក្សយ៉ាងខ្លាំងនៅក្នុងប្រទេសហើយអេលីយ៉ាត្រូវបានរត់ភៀសខ្លួនគាត់រត់ភៀសខ្លួនចេញពីនោះព្រោះគេតាមសម្លាប់គាត់ហើយគាត់ទៅដល់ជ្រោះកេរិនដល់ជ្រោះកេរិនគាត់បានចំណាយពេលរស់នៅទីនោះរហូតដល់ទឹកជ្រោះរីងព្រះជាម្ចាស់ផ្គត់ផ្គង់លោកអេលីយ៉ាដោយយកអាហារឲ្យសត្វក្អែកពំអាហារមកឲ្យអេលីយ៉ាតើសត្វក្អែកពំអាហារមកពីណាគឺមកពីវាំងស្ដេចនឹងឯងព្រោះវាមានវាំងស្ដេចទេដែលមានអាហារច្រើនអញ្ចឹងព្រះអង្គបានយកអាហារពីវាំងស្ដេចយកមកឲ្យអេលីយ៉ាបរិភពនៅជ្រោះកេរិតគាត់នៅជ្រោះកេរិតប្រមាណឆ្នាំរហូតដល់ជ្រោះកេរិតរីងព្រមថាអូខេធ្វើដំណើរទៅភូមិមួយទៀតដើម្បីនឹងជួបស្ត្រីម្នាក់ស្ត្រីមេម៉ាយម្នាក់ហើយសូមប្រាប់គាត់ឲ្យធ្វើអាហារនៅគ្រប់គង់ដល់អ្នកពេលទៅដល់ជួបស្ត្រីម្នាក់នេះយើងបានឃើញថាអេលីយ៉ាបានឃើញស្ត្រីម្នាក់និងកូនប្រុសកំពុងតែរើសអង្កត់អូសដើម្បីនឹងធ្វើនំហើយនាងក៏បាននិយាយទៅកាន់អេលីយ៉ាថាបើលោកសុំខ្ញុំឲ្យធ្វើនំខ្ញុំគ្មានទេព្រោះខ្ញុំមានអង្ករម្សៅតែមួយក្តាប់ហើយប្រេងបន្តិចបន្តួចខ្ញុំធ្វើហើយខ្ញុំបរិភោគទាំងពីអ្នកម៉ែកូននឹងដាច់ពោះស្លាប់ប៉ុន្តែលោកអេលីយ៉ាបានប្រាប់ថាសូមដាក់ព្រះជាទី1ពាក្យសម្ដីដែលគាត់និយាយគឺចង់មាននៃអញ្ចឹងតែលោកអេលីយ៉ានិយាយថាសូមនាងធ្វើម្សៅឲ្យខ្ញុំសិនឬក៏សូមទុកចិត្តលើព្រះជាអត្ថភាពចំបងរបស់នាងស្ត្រីមេម៉ាយគេផ្ដាំស្ដាប់បង្គាប់ចាប់ផ្ដើមប្រាស្រ័យនៅជំនឿរបស់គាត់អូខេខ្ញុំនឹងធ្វើហើយបើសិនជាលោកបរិភពថាមានអីកើតឡើងច្បាស់ជាខ្ញុំដាច់ពោះស្លាប់ជាមួយកូនហើយប៉ុន្តែយើងឃើញថាទីបំផុតសាច់រឿងនេះប
បានបង្ហាញថានៅពេលដែលយើងដាក់ព្រះជាទីមួយដែលយើងផ្ដល់អតិភិបដល់ព្រះអង្គព្រះអង្គនឹងគ្រប់គ្រងយើងរហូតដល់យើងសេះសល់ទៀតផងដូច្នេះនេះជារឿងមួយដ៏ល្អដើម្បីជួយយើងឲ្យស្គាល់អំពីការដែលទុកចិត្តព្រះជាម្ចាស់គឺជាការប្រើប្រាស់នៅជំនឿទាំងស្រុងការដាក់ព្រះជាអតិភិបទី1នឹងជួយឲ្យយើងចាប់ផ្ដើមចេះស្វែងរកព្រះハតេរបស់ព្រះអង្គនឹងចេះជួយឲ្យយើងស្គាល់អំពីរបៀបចូលទៅកាន់ព្រះអង្គជ្រៅជាងមុននឹងនាំឲ្យយើងលុតជង្គង់ចុះហើយចាប់ផ្ដើមចេះទូលសូមពីព្រះអង្គក្នុងគ្រប់កិច្ចការទាំងអស់ហើយដូច្នេះហើយនៅក្នុងម៉ាថាយជំពូកទី6ខ33ជាអត្ថបទគម្ពីរល្អដែលប្រាប់យើងថាចូលស្វែងរកព្រះរាជរបស់ព្រះអង្គនិងសេចក្តីសុចរិតរបស់ព្រះអង្គជាមុនសិនទើបព្រះអង្គប្រទានរបស់ទាំងនោះមកអ្នករាល់គ្នាថែមទៀតតើលោកអ្នកបងប្អូនទាំងអស់គ្នាកំពុងតែស្វែងរកព្រះរាជរបស់ព្រះអង្គក្នុងគ្រប់កិច្ចការដែលយើងធ្វើទេតើលោកអ្នកបងប្អូនទាំងអស់គ្នាកំពុងតែស្វែងរកភាពសុចរិតរបស់ព្រះអង្គទេតើលោកអ្នកបងប្អូនទាំងអស់គ្នាកំពុងតែដាក់ព្រះជាម្ចាស់ជាអត្ថភាពទី1នៅក្នុងជីវិតលោកអ្នកបងប្អូនទេខ្ញុំជឿថាមានពេលខ្លះវាពិបាកក្នុងការសម្រេចចិត្តនៅពេលដែលយើងឃើញទស្សនវិជ្ជាជាក់ស្ដែងនៅចំពោះមុខយើងវាពិបាកក្នុងការឲ្យយើងស្វែងរកព្រះជាម្ចាស់ប៉ុន្តែព្រះអង្គបានប្រាប់ថាចូលយើងដើរដោយជំនឿមិនមែនដោយអ្វីដែលយើងមើលឃើញដាក់ជំនឿរបស់យើងនៅពីមុខជំហានរបស់យើងទាំងដឹងថាព្រះអង្គទ្រង់នឹងប្រងទ្រង់សុចរិតប្រងទ្រង់ល្អព្រះអង្គនឹងគ្រប់គ្រងមកកាន់ជីវិតរបស់យើងព្រឹកនេះខ្ញុំចង់ដាស់តឿនគំនិតលោកអ្នកបងប្អូនទាំងអស់គ្នាទាំងដឹងថាមិនត្រូវរស់ខ្លាចជាទាសករនៅអំពើបាបទៀតទេមិនត្រូវរស់ដោយការថ្វាយបង្គំព្រះខ្លាំងខ្លាយទៀតទេឈប់បង្កើតព្រះផ្សេងផ្សេងទៀតដែលក្រៅពីព្រះអង្គសូមទុកចិត្តលើព្រះអង្គទាំងស្រុងដែលព្រះអង្គគឺជាព្រះតែមួយគត់សម្រាប់ជីវិតរបស់យើងដើម្បីជួយឲ្យយើងមានទំនាក់ទំនងយ៉ាងជិតស្និទ្ធឡើងវិញថែមទៀតគោលការណ៍នៃជីវិតរបស់យើងគឺយើងចង់មានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងព្រះជាម្ចាស់គោលការណ៍នៃជីវិតរបស់យើងគឺយើងចង់ស្គាល់និងថ្វាយបង្គំព្រះតែមួយគត់ប៉ុណ្ណោះគោលបំណងនៃជីវិតចុងក្រោយរបស់យើងគឺឈរនៅនគរឋានសួគ៌ជាមួយនឹងព្រះអង្គហើយថ្វាយបង្គំព្រះអង្គទាំងយប់ទាំងថ្ងៃព្រឹកនេះប្រសិនបើមានលោកអ្នកបងប្អូនមានចំនួនមានថាអូលោកគ្រូជួយខ្ញុំចេះទុកចិត្តលើព្រះអង្គតាមទៀតខ្ញុំចង់លើកបងប្អូនចាប់បានធ្វើការសម្រេចចិត្តព្រឹកនេះបន្តទៀតនឹងមានអ្នកដឹកនាំរបស់យើងគាត់នឹងឈរនៅខាងមុខនេះនឹងជួយអធិដ្ឋានជាមួយលោកអ្នកបងប្អូនអ្នកគ្នាបើលោកអ្នកបងប្អូនត្រូវការជំនឿតាមទៀតត្រូវការរបៀបដែលយើងចេះទុកចិត្តលើព្រះអង្គតាមទៀតសូមមកជួបយើងនៅខាងមុខសូមជឿបានក្រោកឈរឡើងទាំងអស់គ្នាសូមបានដាក់ដៃលើដួងចិត្តរបស់យើងទាំងអស់គ្នាហើយសូមអធិដ្ឋានជាមួយខ្ញុំប្រងឲ្យនៅពេលដែលយើងខ្ញុំឈរនៅចំពោះបល្ល័ង្ករបស់ព្រះអង្គព្រឹកនេះសូមជួយយើងខ្ញុំស្គាល់និងដាក់អធិភាពរបស់យើងខ្ញុំចំពោះព្រះអង្គទាំងដឹងថាព្រះអង្គជាទីមួយសម្រាប់ជីវិតរបស់យើងខ្ញុំបង្កើនជំនឿយើងខ្ញុំថែមទៀតជួយយើងខ្ញុំស្គាល់ពីព្រះハតេរបស់ព្រះអង្គថែមទៀតជួយយើងខ្ញុំចេះទុកចិត្តលើព្រះអង្គច្រើនជាងមុនហើយទាំងដឹងថាព្រះអង្គគឺជាព្រះដែលនឹងគ្រប់គ្រងដែលនឹងប្រោសដែលនឹងមើលការខុសត្រូវនៅក្នុងជីវិតក្រុមគ្រួសាររបស់យើងខ្ញុំក៏ដូចជាយើងខ្ញុំផងដែរសូមផ្លាស់ប្ដូរគំនិតរបស់យើងខ្ញុំឲ្យទៅជាថ្មីស្របតាមព្រះハតេរបស់ព្រះអង្គឡើងវិញទូលបង្គំអរព្រគុណទ្រង់សូមដាស់តឿនយើងខ្ញុំបន្ថែមទៀតដែលនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសម្រាប់លោកអ្នកបងប្អូនដែលត្រូវការសេចក្តីអធិដ្ឋានថែមទៀតអ្នកដឹកនាំយើងនៅខាងមុខនេះ
ដើម្បីនឹងជួយលោកអ្នកបងប្អូននឹងអធិដ្ឋានជាមួយលោកអ្នកបងប្អូនទាំងអស់គ្នាបើមិនមានទេសូមព្រះអង្គគង់នៅជាមួយសូមថែរក្សាសុខភាពឲ្យបានខ្ពស់មកបានល្អថែរក្សាអនាម័យឲ្យបានខ្ពស់ផងដែរដើម្បីរក្សាសុខភាពយើងទាំងអស់គ្នា